Please click subscribe and click ring to get new videos. បាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VDG ទីមេត្រីមានតការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហ័សទី22ខែមីនាឆ្នាំ2018នេះរួមមានអូស្ត្រាលីចូលរួមជាមួយនឹង UN ជំរុញរដ្ឋាភិបាលកម្ពុជាឲ្យគោរពសិទ្ធិមនុស្សលោកហ៊ុនសែនប្រកាសមិនលើកលែងឲ្យអ្នកនយោបាយកំពុងជាប់ឃុំទេក្រសួងសម្រាប់កាត់ដីចេញពីក្រុមហ៊ុនផ្ដាល់ឲ្យពលរដ្ឋមានចំនួននៅកោះកុងបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាគណៈដែលនយោបាយនៅកម្ពុជាហាក់មិនមានការប្រែប្រួលអ្វីសោះនោះបណ្ដាប្រទេសចំនួន44នៅក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិរួមទាំងរដ្ឋាភិបាលអូស្ត្រាលីផងដែរកាលពីម្សិលមិញបានលើកឡើងនៅក្តីបារម្ភជាថ្មីនិងថ្កោលទោសរដ្ឋាភិបាលកម្ពុជាថាមិនបានដើរតាមគន្លងប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សប៉ុន្តែតំណាងកម្ពុជានៅអង្គការសហប្រជាជាតិបង្ហាញការមិនពេញចិត្តទៅនឹងកិច្ចប្រជុំមួយនេះដោយថាធ្វើខុសរបៀបវិរៈនិងមានចេតនានយោបាយបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចម្រុងរដ្ឋាភិបាលអូស្ត្រាលីនិងប្រទេសចំនួន44ផ្សេងទៀតនៅក្រុងព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញដោយថាការបោះឆ្នោតនៅពេលខាងមុខមិនអាចទទួលយកបានទេប្រសិនបើគ្មានអតីតគណៈបកប្រឆាំងដ៏ធំចូលរួមនៅក្នុងពិធីជួបជាមួយក្រុមអ្នកគាំទ្រនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី16ខែមីនាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រាប់អ្នកគាំទ្ររបស់លោកថារដ្ឋាភិបាលប្រទេសអូស្ត្រាលីមិនបានដាក់សម្ពាធណាមួយលើកម្ពុជានោះទេប៉ុន្តែផ្ទុយទៅវិញលោកថារដ្ឋាភិបាលអូស្ត្រាលីបានផ្ដល់ជំនួយជាច្រើនសម្រាប់ការអភិវឌ្ឍនៅកម្ពុជានៅក្នុងកិច្ចប្រជុំមួយនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងសឺណែវប្រទេសស្វីសកាលពីថ្ងៃម្សិលមិញប្រទេសចំនួន45ដោយរួមទាំងអូស្ត្រាលីផងបានបង្ហាញក្តីបារម្ភជាថ្មីអំពីស្ថានភាពនយោបាយនិងបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅមុនការបោះឆ្នោតថ្នាក់ជាតិនៅពេលខាងមុខនេះដូចជាការរំលាយគណៈបក្សសង្គ្រោះជាតិការបន្តឃុំខ្លួនលោកកឹមសុខាការហាមឃាត់មិនអោយអតីតមន្ត្រីគណៈបក្សប្រឆាំង118រូបធ្វើនយោបាយការយាយីក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានឯករាជ្យនេះដែលយោងតាមសេចក្តីថ្លែងការណ៍រួមចេញផ្សាយកាលពីថ្ងៃម្សិលមិញបើតាមសេចក្តីថ្លែងការណ៍នោះក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទូចឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់ដោយហៅការចាប់ខ្លួនរបស់លោកថាធ្វើឡើងដោយបំពានច្បាប់និងបារម្ភអំពីស្ថានភាពរបស់លោកនៅក្នុងពន្ធនាគារដូចជាត្រូវបានគេឃុំនៅក្នុងបន្ទប់ដាច់ដោយឡែកមិនបានទទួលការថែទាំសុខភាពដដលប្រទេសទាំង45នៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏ជំរុញឲ្យរដ្ឋាភិបាលផ្ដល់សិទ្ធិជាតំណាងរាស្ត្រស្របច្បាប់ដល់អតីតមន្ត្រីគណៈបកប្រឆាំងនិងអនុញ្ញាតឲ្យអតីតគណៈបកសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតនៅពេលខាងមុខដើម្បីស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងខ្លឹមសារដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែតំណាងចិនត្រៃកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនិងអង្គការនានានៅទីក្រុងសឺណែវលោកនៃសំអល់បានចាត់ទុកកិច្ចប្រជុំនោះថាធ្វើខុសនឹងរបៀបវិរៈហើយថាជារូបភាពនយោបាយដើម្បីជាជ័យកិច្ចការផ្ទៃក្នុងកម្ពុជាលោកនិយាយក្នុងសេចក្តីថ្លែងការណ៍ថាកម្ពុជាក៏មិនអាចទទួលយកបានដែរក្នុងពេលដែលចំណុចនៃរបៀបវិរៈដែលត្រូវបានគេកំណត់រួចហើយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺនៅពេលធ្វើការពិភាក្សាបែរជាលើកយកចំណុចផ្សេងៗមកជជែកជំនួសទៅវិញហេតុផលគឺដោយសារតែប្រទេសកម្ពុជានឹងមានរៀបចំការបោះឆ្នោតនៅខែកក្កដាឆ្នាំនេះហើយក៏ព្រោះតែពួកគេចង់ឲ្យមានការផ្លាស់ប្ដូររបបពួកគេមានបេក្ខជនដែលពួកគេសន្មតជាមុនតែមិនថាជាអ្នកឈ្នះនេះគ្រាន់តែជាការរៀបរាប់ខ្លះៗប៉ុណ្ណោះប្រធានផ្នែកស៊ើបអង្កេតនៅអង្គការលីកាដូលោកអំសំអាតលើកឡើងថារដ្ឋាភិបាលកម្ពុជាគួរពិចារណាក្តីកង្វល់នានាដែលលើកឡើងដោយក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកថាបើទោះបីជាអង្គការអន្តរជាតិមួយនេះមិនមានអំណាចអាចដាក់ទណ្ឌកម្មក៏ពិតមែនប៉ុន្តែលោកថាកម្ពុជានឹងខូចកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិបើមិនព្រមអនុវត្តតាមជាសមាជិកអង្គការសហប្រជាជាតិដែរយើងក៏មិនអាចធ្វើអ្វីដែលឯកោតែម្នាក់ឯងបានដែរយើងត្រូវតែធ្វើតាមការស្នើសុំឬក៏អនុសាសន៍របស់អង្គការសហប្រជាជាតិនៅចំណុចណាមួយដែលអាចធ្វើទៅបានជាពិសេសទាក់ទងនឹងការគោរពសិទ្ធិមនុស្សនិងកម្ពុជានឹងអមសិនជាយើងមិនគោរពទេអានឹងអង្គការសហប្រជាជាតិគឺមានអំណាចទេប៉ុន្តែវាគ្រាន់តែធ្វើឲ្យកម្ពុជាយើងនឹងវារងនៅពីបពីគុណណាហើយនឹងភាពអាម៉ាស់ដែលគេលើកឡើងម្ដងហើយម្ដងទៀតដើម្បីស្នើសុំកម្ពុជាឲ្យមានការគោរពសិទ្ធិ
คืออาจหนึ่งมีวิทยาการเป็นเทียบนำไปต้มอ้อยกำเพียกรุบโคคาในการกรุบสุดท้ายบรรทออปีตลาการกรมปูดลำลีคณะปาสังโครจีได้เชี่ยวไต่แต่คู่ประกูปเจดทอมระบบคณะปาการลำไหนนูสหกรมอนตราจีดนวมกได้สาพิรบหนึ่งสรมเร็กบางประมีนอตนกรรมเศรษฐกิจเลือกกัมพูชีดาวิทารัฐบาลระบบโลกในยุโรปมันตรีฮุนไซน์บางดาวเคลียร์ชาปีกันโลกปิจิตปไตยหนึ่งรวมโลกสติปอรอนบอลลอนในนิ้งพอดมีนจีบันตอนเป็นนี่คือนายกรัฐมนตรีฮอนไซน์บานทลายงานปีเปิดทำไมนี้ทำมีนอัตยตะมนตรีคณะปะสังครุเจียนมวยจำนวนได้กำปองจบคมบานพญาลิขิตโลกนังสนาสมเตสถานตู้ดช่วยอันตรากรมตรุบโลกเอาโลกดักเลงปุ่กเกียมีนสไลพิวเวงบนตายโลกทามันอาจจะรู้เนื้อเต้ได้ซาโลกซ้ำแรงซีดาวบ่มพอละเรื่องมันละอ่อนบอลโลกในกราวประเทเมทิวิโยธาโปรซาหรือบอลลูคอนซานอาจเฟอร์ออยซาเทระนาจนเมียนกาพรจะล้อมตะเลสถาบันตะลาก้าเหมือนเมียนเพียบไอกรีดบาลลูกนับสเพียบรีกาปวนมีนี่คนสายพับตะกาจอจ่าจมวยนะดิจอจ่าจมวยอ่านะโจกุกมันจอจ่าแต่อ่ากรมโจกุกแต่ตะเกียรมเรียกเขมีกาจอจ่านานาจังเธอจะลูกนายกรัฐมนตรีฮุนเซนทลายแบบจมอเตอร์ไตตะมนตรีปาประชังมวยจำนวนได้กำปองจอบคมทามันน่าหนญาตเอาเมียนใส่เพียมนุตีโดยท่าไตตะไม่ดักนอมปะนี้ได้บำพอลหรือมันอ่อในกล้าปฏิขนงจมโนบสำนักสำนาจมวยการมกอการปีมัสลมิงลูกฮุนเซนบ้านทลายตมน้องจีจมอเตอร์ไตตะมนตรีปาสังกรุจีดร่วมเมียนลูกกัมสักหาลูกอมสมานลูกเมียสวรรณาระนังมนตรีปะนี้มวยจมโนนเตียท่าลูกมันอ่านหนญาตเอาเนี่ยแตงนุในกล้าคมตีสมใบตาเนี่ยโจกุกนังไปเนี่ยได้สมเลือกเล่นโตก่อไตรแต่โจกุกประไทยแน่เมื่อเลิกไปไหนติดดอยซาผู้อาเมย์จากไรยูเวทเธอร์สกรรมเพียบแบบนั้นยังสมบันต่อโจกุกต่อติดเต็งสมบันต่อโจกุกต่อติดเต็งอาคลาสมมกยมจ้ะพญาตามตูดพองพญาตามนาฬิพองไอ้ตอนเลยห้องสมรู้มวยติดตานั่งสเปียนอันระเกียดเออจังบาการนานเลยตาปะตาทนนั่งอันมันเลิกเลยเอาหนามาตีปราบไปเอาเถอะลูกเมธวีซอกสมเอิญบ้านปัญญูตามนิติวิธีฉบับจิตุเตถาฉบับบานใจท่ามันอนุญาตอ้อยบกโกกรุบรูปจีเรจแรกกะกาใต้ขนองระบบตลากาตีปนใต้ลูกถาฉบับมันบานใจดักโตเนี่ยได้จีเรจแรกกะการะบบตลากาโนลายปนใต้ลูกยูถาประสาระบบโลกหุ่นแสนอาจเพื่อเอาซาธรณจุนเมียนกาพรจรลำเลือกสถาบันตลากาถาเหมือนเมียนเพียบไอเกลียดอาการเจ็บแบบนั้นคืออายหนึ่งเพื่อเอาอะไรเนี่ยสถาบันนั้นคือจะล้อมทับลากายยื่นว่ามีไอครีมเพียบมาเตะซาเทียนละชนที่เกิดแต่งจันนะจะไปชิดดอกเบี้ยตลากาสำไรตื้อสำไรตามออกมาจากบทตลากาสำไรเย็นตุยปีนั้นก็อดเอ๊ะเราตลากาสำไรตามไปเตะเชียร์ลองเห็นกระทั่งตลากาการกันได้ตามเนี่ยนโยบายยังก็ไปเตะยืนจังไว้เนี่ยมีแต้มรอยมาไพ่ประใบทำไมนั่งมือรอยมาไพ่ประมวลทำไมในรถทำมนุษย์บ้านจันทาอำนาจตุลาการชี้อำนาจไอ้เกลียดให้จ่ายกรรมเต้าบุญเป็นเพื่อการจะบอกขลุ่นได้กรุบฉบับย่างเมืองมัดหนึ่งสอบตามสร้างปัญญาระบอกขลุ่นสละนำบงฤทธนิพนมเป็นการปิดไงที่มาไพ่ไข่กระดาษชั้นปีปอนดับรัมบ้านกัดตัวลูกมีสวรรณราณปุณตนิกีระยะปีมาไพ่ชั้นปีบอดดักนอมกบกัมหนึ่งโจรวมเจ้าลนากบกัมบรรทออปิเมียนกาตอวาอ้อยบ้านตีเลียนประชีธปไตยกาปิดไงที่ดับปรามค่ายกากดาชน้ำปีปอนดับบวนกราปิโลกมิสวานาระใจกรามสลาดำบงริชนีพนมปิงกอบ้านสมรัยปนันติตูสก้ามจนเตียงดับมวยเนี้ยระบบกนาปะสังกรุจีดอ้อยจอบปุนตเนียกีมเนี้ยมเนี้ยปีปรมปีเติมมาเผยฉน้ำขนมสำนอมเรืองด้วยคณีนุดได้กล้าหมกติดสลาดำบงริชนีพนมปิงกาปิดไงที่ดับค่ายกากดาชน้ำปีปอนดับประมวยบ้านสมรัยปนันติตูลูกอมสมานณปุณตเนกีปีชนะประมวยขายนังปีในจิประบุญเลียนเรียลได้เจ้าปีบัดยุ่งยงอ้อยประปรดบัดอุกระจีแอดบังก้อยเมียนเพียบวกบัวทุนทงโง่ดอกซันในศกสังกุมนังยุ่งยงอ้อยเมียนการืออังกล้าปีอัตยแตะดำนางรีรูปนี้ในเย่ทาก้าบังมงกุลปรมแดน
ตามสัตย์สัญญาบำเพ็ญมันแถมชนะปีปอนปรำเพื่อการปจีบัตในคลาสเตอร์อ้ายเวียดนามจำในโลกกรรมสักแห่กำปองสถานกราบก้าคมขลุ่นอริยะปีเจียงประมวยไข่หมกหายจับต่างปีโลกตรึกบานสมัติกระจับขลุ่นก้าปีดามไข่กัญญาชนะมนกราบกาเจ้าประกันปีรัฐาปีมาถากบดจีดหนึ่งคบขัดจิมวยบอร์ติปอนปองปนุรมลมรัฐาปีมาสลับจับปนใต้ขณะปะประชังใต้ใต้จานเจ้าก้าเจ้าประกันนี้ស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ07221132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្សាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរៀបការព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំលោកចេញលេខ4ហើយចាប់ផ្ដើមរៀបការព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរៀបការហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកនាងព័ត៌មានជាបន្តនៅពេលនេះគឺកងកម្លាំងនគរបាលខេត្តបន្ទាយមានជ័យបានចុះទៅពិនិត្យនិងបិទច្រករបៀងខុសច្បាប់មួយចំនួននៅតាមបន្ទាត់ព្រំដែនក្រោយរកឃើញថាមានការនាំចូលទំនិញកិច្ចពន្ធនិងខូចគុណភាពនៅតែកើតឡើងនៅក្នុងតំបន់នោះមន្ត្រីសង្គមស៊ីវិលចាត់ទុកការចុះពិនិត្យរបស់អាជ្ញាធរថាគ្រាន់តែធ្វើឲ្យល្អមើលប៉ុណ្ណោះបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាអញ្ញាធរខេត្តបន្ទាយមានជ័យបានដាក់កម្លាំងនគរបាលជំនាញនៅតាមច្រកព្រំដែននីមួយៗដោយថាដើម្បីទប់ស្កាត់ទំនិញកិច្ចពន្ធនិងទំនិញខូចគុណភាពដែលឈ្មោះលួចនាំចូលពីប្រទេសថៃអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវរប្រាប់វិយោគីកាលពីម្សិលមិញថាអញ្ញាធរបានចុះពិនិត្យតាមច្រកព្រំដែនមួយចំនួនដើម្បីទប់ស្កាត់ការនាំទំនិញកិច្ចពន្ធនិងទំនិញខូចគុណភាពលោកបន្តថាការចុះពិនិត្យនេះធ្វើឡើងតាមបញ្ជារបស់ថ្នាក់ដឹកនាំដោយសារកន្លងមកមានឈ្មោះបានលួចងំទំនិញចូលនៅតាមច្រកព្រំដែនទាំងនោះវាជាមានអីទីទួចចឹងហើយបានទទួលបំជាពីសំណាក់គឺយើងពុតបន្តក្នុងរយៈជាដាក់ពង្រាយកងកម្លាំងដើម្បីមានជាតិការរំសឹងនេះគឺនេះគឺមិនចាំមានឃើញប្រាក់ពីអ្វីក៏ឡើងឡើយទេលោកបន្តថាការចុះពិនិត្យតាមបន្ទាត់ព្រំដែនធ្វើឡើងចាប់តាំងពីថ្ងៃទី19ខែមីនាហើយទីកន្លែងដែលត្រូវពិនិត្យមានដូចជាក្រុងប៉ោយប៉ែតស្រុកអូជ្រៅស្រុកស្វាយជែកស្រុកថ្មពួករួមទាំងក្រុងជាប់ព្រំដែននិងបិទច្រករបៀងខុសច្បាប់មួយចំនួនទៀតដែលធ្លាប់មានបល្មើសកើតឡើងមន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តបន្ទាយមានជ័យលោកសុំចន្ទគាចាត់ទុកការចុះត្រួតពិនិត្យរបស់អាជ្ញាធរថាធ្វើឡើងឲ្យតែល្អមើលប៉ុណ្ណោះដោយសារទំនិញកិច្ចពន្ធនិងទំនិញខូចគុណភាពដូចជាសាច់មាន់សាច់ទាសាច់ជ្រូករួមទាំងទំនិញផ្សេងទៀតត្រូវបានឈ្មោះញោមចូលជារៀងរាល់ថ្ងៃដោយគ្មានការទប់ស្កាត់ឡើយនៅតាមច្រកហោស្រមស្ថិតនៅក្នុងឃុំគូរមៀតស្រុកថ្មពួកឯហ្នឹងគឺចាញ់ម៉ូតូមកដូចម្រាមដែរច្រកផ្សេងផ្សេងទៀតតាមបដ ாய் ព្រំដែនខ្មែរថៃហ្នឹងចាញ់ឡានផងចាញ់ម៉ូតូផងចាញ់ជើងយូងផងចាញ់ពូផងចាញ់ផ្ទះផងសិតរបស់ដែរអត់កិច្ចពន្ធទាំងអស់ណាប៉ុន្តែការឆ្លើយថាអាហ្នឹងពង្រឹងអីថាមិនបាច់ចាំតែពង្រឹងទៅធ្វើឲ្យវារឹងទៅហើយធ្វើទៅក្តីមេការពីអាហ្នឹងឯងដែលធ្វើឲ្យបាត់ផលប្រយោជន៍ជាតិតែធ្វើឲ្យប្រទេសជាយើងធ្លាក់ខ្សោយដែលថវិកាការប្រមូលពន្ធក្នុងមួយឆ្នាំមួយឆ្នាំឬការប្រមូលពន្ធរបស់ពន្ធគយហ្នឹងវាបាត់ធ្វើឲ្យបាត់ពន្ធគយអញ្ចឹងមើលទាំងអស់ហ្នឹងហើយអនុវត្តទៅតាមការបញ្ជាឬក៏កិច្ចសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃទៅវាល្អពេកប៉ុន្តែប្រកាសទៅខាងលើអាខាងក្រមនេះវាមានប្រកាសអីនៅតែបើកនៅតែចំហដែលជាញឹកញាប់មន្ត្រីកម្ពុជានៅតាមច្រកព្រំដែនជាប់ជាមួយប្រទេសថៃតែងតែខ្វាត់ទុកនឹងដុតបំផ្លាញចោលទំនិញដូចជាអាហារកំប៉ុងជង្គង់មាន់សាច់មាន់ជាដើមដែលនាំចូលពីប្រទេសថៃក្រោយពេលពិនិត្យឃើញថាទំនិញទាំងនោះខូចគុណភាពកាលពីថ្ងៃទី17ខែមីនាកន្លងមកមន្ត្រីនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនិងមន្ត្រីកម្មគណត្រូលបានដុតបំផ្លាញផលិតផលคล้ายๆនិងខូចគុណភាពទំនិញជាង10តោនបន្ទាប់ពីរឹបអូសបានដែលចែកចាយនៅលើទីផ្សារការដុតបំផ្លាញនេះរៀបចំឡើងនៅជ័យរាជធានីភ្នំពេញបាទរដ្ឋសនិកជនជាទីមេត្រីព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីបានសម្រេចកាត់ដីចេញពីក្រុមហ៊ុនស្កអំពៅខេត្តកោះកុង71,000 ហិកតាដើម្បីប្រគល់ឲ្យពលរដ្ឋជាង300គ្រួសារបន្ទាប់ពីចំនួននេះអស់បន្លាយជាង10ឆ្នាំមកហើយ
không cách bởi chung chiếng phí mạng rồi viên phố rốt cho mùi nâng rốt mần trái cửa xuống riêng trăm đàn đầy lục chi sắp hà ra, nâng rốt mần trái cửa xuống phía phòn, đồng nàng cửa hôn sổ ẩm phớ, nâng ông ca sân công sĩ vân nợ bật này, rốt mần trái cửa xuống riêng trăm đàn đầy bàn xâm rạch cắt đầy cửa hôn sổ ẩm phớ, tàng phí khăn ông tùm hôn bảo mạng bảo bây rồi mà phải bảo mạng hạch ta, ta ơi bởi chiếc phố rốt chùm nuôn bây rồi chất sắp rạm cửa xa, nâng xâm rạch ở cửa hôn bảo đó xâm nong ทลายขนมเกตประจมจมวยนังโลกเชียสภาระบ้านประกาศสมโตทลายขนมเกตประจมโลกเชียสภาระบ้านประกาศเอาเหมือนตีเรียบจำดันใดขายกอกกงเตรียมเรียบจำกัดเวียลบานใจใดโลดำเนียนตีตังนกนงคุมจีคอเลอสโลกสายอ่ำเบลขายกอกกงปีใดสามเวตีนระบอกกรมพ้นมกเอาโปรวัดใบโรยจะสปรามครูซาขณะโลกนั่งบรรจุในขัดสมกาสมรัยปีโลนิยรอมเหมือนไตรขนมเปิดฉับฉับนี้ การสำรวจในครั้งนี้คือบางใจจีปีกรมคือกรมมวยโดยจะสปรามครูซาเตอร์เตอร์ตะการตีตังทำไมได้กระทรวงเรียบจำกัดชเวลได้กรมหนจุนขณะได้กรมปีโดยครูซาเตอร์ตัวตัวบานดำนาสไลน์นั่งกันไลน์ดำนางกรมประชิวโปรดปีโดยครูซาได้ตัวตัวกากัดชเวลได้มวยกบีรามหิตานั่งกันไลน์โลกเต็งตาท่าจมรัตตัวโยกได้จำนวนมวยกบีรามหิตาระบอบประชิวโปรดนี้คือเชี่ยจมรัตจงคราระบอบผู้กอดหายบรรทออีอสังคมขนงกาต่อว่าตัดไงหมกเตี้ย โลกท่าประเซนจีนเอตาวาตมุกเตียดพวกกอดกันแต่โรงการประชมปีสวัสดิภาพการแต่ครั้งก็โดยจีจีวิเพียกคือกันแต่เมียนการลมบ้าบาลอนันนิงชิติเมตรัยปอร์เมียนเชียนอเปนิจับตาคนในบรรทออีปอร์เมียนอันตรายเชียดลอนันนิงนำบันทุสนาบันโยกามวยแสดงฟีสลับปะกอกขมายมาเนะบังการสนาได้จมเรียงจองพิวอัตมเนะตมนงกัมพูชีอเมริกบาลปอร์เมียนอันตรายเชียนอเปนิจมเรียบจูนเดลกเปอร์เมตา ประกาศปรมีนอันตรายเช่นเป็นนิจจำนำเชิงปีกรมหุ่นเฟซบุ๊กบ้านสารพิษแห่ตนในระบบเนี่ยปราบปรากระบานเกลือโยกสถาปนกรมหุ่นเฟซบุ๊กลูกมาร์คซูเกอร์เบิร์กบ้านสารพิษแห่ตนในไอกระจนระบบเนี่ยปราบปรากระบันไดจำแนกตุ่มลงสังคมมวยนี่กระบานเกลือโยกตือปราบปรากระนงเฮดพอนอยู่ใบกรมหุ่นประชาญบอลมวยระบบอังกฤษชั่วคัมบริดจ์อันนาลิติกา โรงการจอดประกันแถบ้านลุยยุคตนในระบบเนี่ยปราบปรามเฟซบุ๊กดามใบปรึกษาอยู่บอลหรือวิพีกยุติศาสตร์เอาเนี่ยกองโตรนโยบายระบบลูกโดนัลด์ทรัมป์ได้ประกุดประเจงการบอชนาทในสหรัฐอเมริกาปีชนำปีปอนด์ล็อบประมวยกรมหุ่นนี้บ้านลุยตนในระบบเนี่ยปราบปรามจึงหาซับเหรียญเนี่ยในขนมสกิดไทยทลายการเลือกดอมบงระบบลูกมาร์คซูเกอร์เบิร์ก บ้านโซเซนเลือกเฟซบุ๊กตัวคลูนระบบโลกในไทยนี่บ้านเลือกลางแถกรมหงนี่กรมปงแต่เฟอร์เอาเนี่ยปราบปรามบัดบ้องตุ่มหนกจัดจำในเนื้อขนมบอดสมเพียจมวยซาปอร์เมียน CNN สถาปนิกบันไดสังคมเฟซบุ๊กมวยนี่บ้านเลือกลางแถลูกปิดจีตรสมตุดอนเนี่ยปราบปรามหายแถหนึ่งจัดวิธีนาการดอสไลกรมหงแต่บ้านเกิดล่างแต่งนี่ลูกแถลูกสบายจัด จมพัวกาตัวตัวบานปอร์เมียนแตงนี่หายทานนังเรียบจอมแผ่นแก่ดำใบกายลำอ้อเอาบานตรำเตร้หลังวิ่งตู้จี้ยังหนาเกมันบานเคยกาเป็นเจ้านามวยระบบกรมหุ่นเฟซบุ๊กท่านนังเรียบจอมเปียประดังกรมหุ่นได้ลุยตนในไอกระจุนยกเตอร์ปลาปลาหนุ่ตีจำในการลุยยกตนในเตอร์ปลาปลาปีบันไดสังคมเฟซบุ๊กนี่มันเมนจีเลือกตีมวยหนุ่ตี ประตูใบจีกรมหุ่นแต่งแต่สัญญาแถหนึ่งกาปีสวัสดิ์ผิบตนในไอกิจุนระบบเนี่ยปราบปรากฏดอยกรมหุ่นเฟซบุ๊กก็ทลอบตู้เรื่องอัศรย์จมพัวการลุยตนในไอกิจุนยกเตอร์ปราบปรากาปีชนำปีปอนด์ดอกใบปีปอนด์ดอกบุญหนึ่งปีปอนด์ดอกแปมจำในประกาศปรมีนอันตรายชีดมวยเตี๋ยแต่ตรงตนหนึ่งสหรัฐอเมริกกงปงเรียบจอมดะตอนกรรมตือเลือกปฏิจัน รัฐกาลระบบลูกตรำกงปงตรีบจอมกุมรงในการประกาศดะตนกรรมตือเลือกปฏิจันบรรทออปีกาซื้อบังเกตโรคเคิงแถจันเนตายบรรทอลุยปราประหนึ่งปฏิกรรมสุดปัญญาประเพศผลิตภัณฑ์ระบบอเมริกในขนมวิสัยปีนจิกรรมตามซาปอร์เมียน BBC จบสายเนตไทยในบ้านบรรจัตแถการประกาศดะตนกรรมเนปินิบรรทออปีสหรัฐอเมริกปีพิษาออจีจรันชนะมกหอยปนแต่จันเนมันพร้อมผลักประตู การดะตอนกรรมนี้คือกรงทวีลางตามระยะการบันตังปุ่นนอมโจลปีปฏิจันหารวมเตียงกาดะสมปิดเส้นเสียงติดตามกลมรงระบบสิตาวิมีนกำปงปิจารณาขนงกาดำลังปุ่น
នឹងរដ្ឋបន្តឹងទៅលើការវិនិយោគផ្សេងៗទៀតពីប្រទេសចិនក្នុងទំហំទឹកប្រាក់ប្រមាណ30ទៅ60ពាន់លានដុល្លារអាមេរិកមន្ត្រីរបស់អាមេរិកបានថ្លែងថាពួកគេកំពុងតែរៀបចំពាក្យបណ្ដឹងមួយទៀតដាក់ទៅកាន់ អង្គការពាណិជ្ជកម្មពិភពលោកឲ្យជួយដោះស្រាយបញ្ហានេះមន្ត្រីជាន់ខ្ពស់របស់អាមេរិកដែលបានចរចាលើករណីនេះលោក ចំណែកភាគីចិននៅមិនទាន់មានប្រតិកម្មណាមួយចំពោះករណីនេះនៅឡើយទេដោយបញ្ជាក់ថាគ្មានអ្នកណាមួយឈ្នះបើសង្គ្រាមពាណិជ្ជកម្មផ្ទុះឡើងកាលពីសប្តាហ៍មុននាយករដ្ឋមន្ត្រីចិនលោកលីកេឈៀងបានបង្ហាញក្តីសង្ឃឹមថាភាគីទាំងពីរនិងរដ្ឋាភិបាលស្ងប់ស្ងាត់ហើយសហរដ្ឋអាមេរិកនៅតែបើកទូលាយក្នុងការនាំចូលបច្ចេកវិទ្យាចូលទៅកាន់ប្រទេសចិន បានលោកនៅស្ថានទូតអាមេរិកប្រចាំកម្ពុជាបានផ្តល់ថវិកាជាង 20,000 ដុល្លារដល់សិល្បករម្នាក់ដើម្បីបង្កើតអាល់ប៊ុមចម្រៀងថ្មីនិងរៀបចំការប្រគំតន្ត្រីមួយនៅក្នុងខេត្តកំពង់ធំកាលពីសប្តាហ៍មុនបទចម្រៀងខ្មែរទាំង 11 បទដែលនិពន្ធដោយលោកយឹងយូនរៀបរាប់ពីទេសភាពនៅសហរដ្ឋអាមេរិកក្រោយលោកធ្វើដំណើរទៅទស្សនកិច្ចនៅសហរដ្ឋអាមេរិកសិល្បករនិយាយថាកត្តាដែលជំរុញឲ្យលោកនិពន្ធបទចម្រៀងពីទស្សនភាពនៅសហរដ្ឋអាមេរិកប្រាប់ទៅប្រជាពលរដ្ឋខ្មែរតាមរយៈបទចម្រៀងនេះគឺដើម្បីកសាងទំនាក់ទំនងរវាងប្រជាជនកម្ពុជានិងប្រជាជនសហរដ្ឋអាមេរិកឲ្យកាន់តែល្អជាងមុន បាទសូមទស្សនាបទយូហ្គាដែលរៀបរៀងដោយកញ្ញាខាន់លក្ខិណាដូចតទៅលោកជឹងយ៉នមានស្រុកកំណើតនៅក្នុងខេត្តកំពង់ធំ រស់នៅជាមួយឪពុកម្ដាយនិងមានបងប្អូនប្រាំពីរនាក់ក្នុងគ្រួសារកសិករលោកចូលចិត្តផ្នែកសិល្បៈតាំងពីកុមារភាពហើយនៅពេលទំនេរពីការសិក្សាលោកតែងតែស្ដាប់បទចម្រៀងរបស់លោកកៅសរ៉ាត់លោកស៊ិនស៊ីសមុទ្រនិងសិល្បករឌៀមច្បងជាច្រើនទៀតដោយសារការស្រឡាញ់សិល្បៈជាពិសេសវិស័យចម្រៀងបែបនេះលោកជឹងយ៉នបានចូលរៀនវគ្គបណ្ដុះបណ្ដាលនៅតាមសាលាសិល្បៈមួយចំនួនចាប់តាំងពីឆ្នាំ2001រហូតបានបង្កើតស្នាដៃនិពន្ធបទចម្រៀ
ប់អាមេរិកដែលមានចំណុចពិសេសពិសេសល្អល្អឲ្យបងប្អូនស្គាល់តាមរយៈចម្រៀងខ្ញុំវិញអញ្ចឹងណាដោយជាខ្ញុំធ្លាប់មើលទស្សនាវដ្តីខ្លះនិយាយអំពីតំបន់ទេសចរនៅជប៉ុននៅហុងកុងនៅតំបន់ផ្សេងៗដែលជួយឲ្យមានចំណាប់អារម្មណ៍នៅអញ្ចឹងខ្ញុំគិតថាចម្រៀងក៏ជាចំណែកមួយនៃការផ្សព្វផ្សាយចំណេះដឹងទាក់ទងនឹងភូមិសាស្ត្រនយោបាយដូចបងប្អូនដែលយើងរៀននៅសាលាចំណេះដឹងទូទៅដែលរៀនភូមិសាស្ត្ររៀនប្រវត្តិសាស្ត្រអន្តរជាតិអញ្ចឹងខ្ញុំគិតថាចម្រៀងក៏ជាចំណែកមួយនៃការផ្ដល់ចំណេះដឹងការផ្សព្វផ្សាយទំនាក់ទំនងរវាងប្រជាជននិងប្រជាជនរវាងប្រទេសនិងប្រទេសនៅឆ្នាំ2013លោកយឹងយ៉នទទួលបានអាហារូបករណ៍ទៅចូលរួមកម្មវិធីផ្លាស់ប្តូរវប្បធម៌អន្តរជាតិ One Beach ក្រោមការឧបត្ថម្ភដោយក្រសួងការបរទេសអាមេរិកហើយក្រោយពីចូលរួមកម្មវិធីនោះលោកបានស្នាក់នៅក្នុងរដ្ឋមួយនៃទឹកដីសហរដ្ឋអាមេរិកហើយបាននិពន្ធចម្រៀងបានចំនួន2បទបន្ទាប់មកនៅចន្លោះឆ្នាំ2015និង2016លោកបាននិពន្ធបទចម្រៀងបន្ថែមទៀតក្រោយពីបាននិពន្ធចម្រៀងជាច្រើននេះនៅថ្ងៃទី17ខែមីនាលោកបានរៀបចំការប្រគំត្រីមួយដើម្បីបង្ហាញស្នាដៃទាំងនោះជូនពលរដ្ឋស្ដាប់និងទស្សនាក្នុងខេត្តកំពង់ធំដែលជាស្រុកកំណើតរបស់លោកក្រោមការឧបត្ថម្ភដោយស្ថានទូតសហរដ្ឋអាមេរិកហើយបន្តបន្តមកទៀតខ្ញុំបានទៅសហរដ្ឋអាមេរិកតាមការអញ្ជើញរបស់បងប្អូនយើងនៅទីនោះហើយខ្ញុំបាននិពន្ធនៅថតជាការ៉ាអូខេជាបន្តបន្តហើយដល់ឃើញខ្ញុំខិតខំធ្វើការងារអញ្ចឹងសាទូនក៏បានឧបត្ថម្ភលុយបន្ថែមទៀតឲ្យយើងផលិតចេញជាអាល់ប៊ុមចំនួន7បទបន្ថែមទៀតហើយបានសម្ពោធជាលើកទី1នៅ CKCC បាទឆ្នាំ2017ថ្ងៃ15ខែ12បាទហើយដោយសារមានការគាំទ្រច្រើនអំពីបងប្អូនយើងដែលចូលចិត្តចម្រៀងថ្មីអញ្ចឹងសាទូនក៏លើកទឹកចិត្តឲ្យមានការប្រគំតន្ត្រីនៅកំពង់ធំហើយជាស្រុកកំណើតរបស់ខ្ញុំតែម្ដង
លោកយ៉ាងយ៉ាងបានដឹងទៀតថាមូលហេតុដែលជំរុញឲ្យលោកនិពន្ធបទចម្រៀងពីទស្សនៈភាពនៅសហរដ្ឋអាមេរិកនេះដោយសារលោកចង់ប្រាប់ទៅប្រជាពលរដ្ឋខ្មែរឲ្យបានដឹងពីការរីកចម្រើននៅក្នុងទីក្រុងនិងរដ្ឋនានានៃសហរដ្ឋអាមេរិកតាមរយៈការស្ដាប់បទចម្រៀងទោះបីជាពួកគាត់មិនបានទៅឃើញផ្ទាល់ក៏ដោយ ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀនហៃដែលបានទៅចូលរួមក្នុងកម្មវិធីការប្រគំតន្ត្រីនោះថ្លែងថាស្នាដៃសិល្បៈរបស់លោកយ៉ាងយ៉នតាមរយៈការច្រៀងរៀបរាប់ពីទស្សនៈភាពសហរដ្ឋអាមេរិកនេះក៏ជាការផ្សារភ្ជាប់ទំនាក់ទំនងល្អរវាងកម្ពុជាអាមេរិកផងដែរ We like Khmer guys who write songs in Khmer about America, so we think we can come up here and all listen together at 8 a.m., right? So it's no problem. Right. But I mean, will it improve distillation? Well, that's a question to ask the Khmer people, right? I think it helps. Look, client, huh? Knong bat jim rieng tiang da mui bat no? Look, in chou chit bat mui, dai rip roa pi disipip nơi knong rot no. ពលរដ្ឋម្នាក់អ្នកស្រីគីងធីតាដែលបានទៅមើលការប្រគំតន្ត្រីនោះលើកឡើងថាការនិពន្ធបទចម្រៀងដែលរៀបរាប់ពីទេសភាពនៅក្រៅប្រទេសមកប្រាប់ពួកគាត់នេះជារឿងល្អស្ត្រីរូបនេះនិយាយថាធ្វើបើពួកគាត់មិនបានទៅដល់សហរដ្ឋអាមេរិកក៏ពិតមែនប៉ុន្តែពួកគាត់ក៏អាចដឹងពីទេសភាពនៅទីនោះខ្លះដែរតាមរយៈការស្ដាប់បទចម្រៀងនេះខ្ញុំគិតថាប្រជាពលរដ្ឋដទៃក៏ដូចជាខ្ញុំដែរព្រោះថាគាត់បានលើកឡើងអំពីទេសភាពជាក់ស្ដ
ហើយការបង្ហាញមកហ្នឹងគឺហាក់បីដូចជាយើងស្ថិតនៅក្នុងទស្សនវិជ្ជាហ្នឹងដែរចា៎ហើយខ្ញុំជឿថាប្រជាពលរដ្ឋទាំងអស់ដែលគាត់បានស្ដាប់នៅជំរាបហ្នឹងក៏ដូចជាខ្ញុំដែរអ្នកស្រីមានប្រសាសន៍បន្តថាការច្រៀងរៀបរាប់ពីទេសភាពនិងការរីកចម្រើននៅសហរដ្ឋអាមេរិកមកប្រាប់ពួកគាត់វាជាការជំរុញមួយទៅយុវជនក្មេងៗដែលបានស្ដាប់បទចម្រៀងនេះធ្វើឲ្យពួកគេចង់ទៅសិក្សានិងចង់ទៅឃើញផ្ទាល់នៅទីនោះហើយចម្រៀងនេះវាជាការបង្កើតទំនាក់ទំនងរវាងប្រជាជនប្រទេសទាំងពីរឲ្យកាន់តែល្អអ្នកស្រីឃីងធីតាចង់ឃើញការប្រគំតន្ត្រីបែបនេះកើតមាននៅតាមខេត្តផ្សេងៗទៀតដើម្បីឲ្យប្រជាពលរដ្ឋនៅខេត្តទាំងនោះបានដឹងបើតាមប្រវត្តិសាស្ត្រកម្ពុជាមានទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកតាំងពីឆ្នាំ1950មកម្ល៉េះនៅចន្លោះឆ្នាំ1955និង1963សហរដ្ឋអាមេរិកបានផ្តល់ជំនួយដល់កម្ពុជាសម្រាប់ធ្វើការអភិវឌ្ឍវិស័យសេដ្ឋកិច្ច410លានដុល្លារនិងជួយវិស័យកងទ័ពជាង83លានដុល្លារដែលជំនួយទាំងនេះផ្តល់សម្រាប់ស្ដារប្រទេសកម្ពុជាឡើងវិញក្រោយពីសង្គ្រាមត្រជាក់និងទទួលបានឯករាជ្យពីអាណានិគមនិយមបារាំងក្នុងនោះដែរសហរដ្ឋអាមេរិកក៏បានជួយលើកកម្ពស់ផ្នែកវប្បធម៌សន្តិសុខនិងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់មួយចំនួនផងដែរទោះជាយ៉ាងណាលោកជឹងយ៉នបាននិយាយថាទោះបីជាបច្ចុប្បន្នទំនាក់ទំនងកម្ពុជាអាមេរិកមានភាពល្អក៏ជាងមុនបន្តិចក៏ពិតមែនប៉ុន្តែលោកជឿថាចម្រៀងដែលលោកបាននិពន្ធជាច្រើនស្ដីពីទិដ្ឋភាពនៅសហរដ្ឋអាមេរិកនេះក៏ជាមូលដ្ឋានក្នុងការកសាងទំនាក់ទំនងល្អរវាងប្រជាជនកម្ពុជានិងប្រជាជនសហរដ្ឋអាមេរិកឡើងវិញខ្ញុំគិតថាបើកន្លងមកប្រទេសកម្ពុជាយើងជាមួយនឹងប្រទេសថៃក៏ឃើញថាប្រើមធ្យោបាយការប្រគំតន្ត្រីរួមគ្នាឬក៏លេងកីឡារួមគ្នាដើម្បីផ្សះផ្សាការលក់កកផ្នែកនយោបាយអញ្ចឹងណាអញ្ចឹងចម្រៀងដូចជាបទចម្រៀងមួយចំនួនធំដែលហូរចេញពីបណ្ដាប្រទេសដូចជាបទ Gangnam Style បទ Michael Jackson គឺថាដូចជាយើងមិនដែលរើសអើងថាតន្ត្រីនឹងជាជាសត្រូវរបស់យើងអញ្ចឹងណានៅពេលខ្លះយើងផ្ដោតទៅលើរឿងនយោបាយពេកយើងធ្វើឲ្យអារម្មណ៍បាត់ល្អប៉ុន្តែបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដែលមានដូចតទៅគណៈដែននយោបាយនៅកម្ពុជាហាក់មិនមានការប្រែប្រួលអ្វីសោះនោះបណ្ដាប្រទេសចំនួន44នៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិរួមទាំងប្រដ្ឋាភិបាលអូស្ត្រាលីផងកាលពីម្សិលមិញបានលើកឡើងនៅក្តីបារម្ភជាថ្មីនឹងថ្កល់ទោសរដ្ឋាភិបាលកម្ពុជាថាមិនបានដើរតាមគន្លងប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សប៉ុន្តែតំណាងកម្ពុជានៅអង្គការសហប្រជាជាតិបង្ហាញការមិនពេញចិត្តទៅនឹងកិច្ចប្រជុំមួយនេះដែលថាធ្វើខុសរបៀបវារៈនិងមានចេតនានយោបាយ
ដែលបានសម្រេចកាត់ដីចេញពីក្រុមហ៊ុនស្កអំពើនៅក្នុងខេត្តកោះកុងចិត្ត1000ហិកតាដើម្បីប្រគល់ជូនប្រជាពលរដ្ឋជាង300គ្រួសារបន្ទាប់ពីចំនួននេះអស់បន្លាយជាង10ឆ្នាំមកហើយ ក្នុងកិច្ចប្រជុំជាង2ម៉ោងរវាងពលរដ្ឋជាមួយនឹងរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសុផារ៉ានិងរដ្ឋមន្ត្រីក្រសួងពាក់ព័ន្ធតំណាងក្រុមហ៊ុនស្កអំពើនិងអង្គការសង្គមស៊ីវិលនៅព្រឹកនេះរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីបានសម្រេចកាត់ដីក្រុមហ៊ុនស្កអំពើទាំងពីរក្នុងទំហំប្រមាណ800,500ហិកតាទៅឲ្យប្រជាពលរដ្ឋចំនួន317គ្រួសារនិងសម្រេចឲ្យក្រុមហ៊ុនផ្ដល់សំណងជាទឹកប្រាក់2,500ដុល្លារក្ន
ជូនទស្សនានៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា